ពេកញោមស្អាតល្មមល្មមបានហើយតែនេះញោមដល់តាស្អាតពេកស្រីបើស្អាតពេកក៏យ៉ាប់ប្រុសស្អាតពេកក៏យ៉ាប់ល្មមល្មមប្រហែលជួនកាក់ដាហ្នឹងក៏វាសមហើយកុំឲ្យពេកតែប៉ុណ្ណឹងបានហើយតែពេកមិនស្រួលទេណាតែនេះញោមតែបើប្រឡងបានទីទេល្អណាស់អាហ្នឹងល្អហើយអាល្អណាស់ហ្នឹងបើតែបើថាស្អាតណាស់សង្ហាណាស់អាហ្នឹងមិនសូវស្រួលទេមែនទេញោមមកមកទៅតែមិនស្រួលនឹងវាឆ្លោះគ្នាអាអ្នកស្រឡាញ់យើងបានអាអ្នកញ៉ៃយើងអានេះស្រឡាញ់អូបើថាស្រីស្អាតអត់អត់ពេលសុខមានេះនេះតាមនេះតាមនេះតាមទីបំផុតដូចនាងបដាចាដែលលឺរឿងនាងបដាចាដែរនេះស្រឡាញ់នេះស្រឡាញ់នេះស្រឡាញ់ក៏អត់មកស្រឡាញ់តែអំរើទៅផ្ទះខ្លួនដែររត់ប្រោចបាត់ហ្នឹងពេលខ្លះវាអញ្ចឹងឃើញរឿងច្រើនអញ្ចឹងដល់ពេលចូលទៅពេលរាត្រីនោះស្ដីឲ្យទៀតស្ដីឲ្យនោះគឺថានាងគឺជាមនុស្សអបលក្ខនាងគឺជាស្រីនិយាយលោកនិយាយឡាំងមិញមុនលោកទេលោកថាស្អកកប្រើលោកដែរប្រើអាវាស្អកកហើយវាមិនស្រួលចំណោះឥឡូវបើញោមប្រើហើយធ្វើទៅហ្នឹងហើយណាច់ថានឹងចង់ស្ដាប់ផ្ទាល់ហើយណាញោមណាហ្នឹងមករយៈនេះញោមញោមធ្វើគោឡើងភ្នំច្រើនញឹកញាប់តែញឹកញាប់ទៅវាស្មជាមួយនឹងជាកានកែហើយឆ្នាំងឡើងភ្នំយូរលែងចង់ឡើងលើកអីចង់ទៅលើភ្នំវិញឥឡូវនេះមួយលោកគ្រូភ្នំសូអាត្មាថាអាត្មានៅក្រោមឡើងឆាន់មិញនិយាយគ្នាណានៅក្រោមគោឡើងភ្នំឡើងគីឡូដល់លោកនៅលើភ្នំរបស់អត់ព្រមឡើងគីឡូអាយើងខំឡើងលើភ្នំឡើងដល់លោកនៅលើមកអត់ព្រមឡើងហើយចង់និមន្ត2អង្គហ្នឹងចាំវគ្គក្រោយទៅព្រោះស្ដាយមហូបអាហារហើយមកចប់លោកត្រូវសម្រាកបន្តិចហើយចូលសាលាទៀតអញ្ចឹងខ្ញុំណាអញ្ចឹងតាមដំណើរសិនទៅចាំមកថ្ងៃក្រោយទៀតមកយើងទេសពីព្រឹកទៅម៉ោង6កន្លះព្រឹកទេសយកមកអត់តានេះបាទអាត្មាក៏អត់តាន់ដែរឥឡូវទេសនាអរគុណញោមញោមបានធ្វើចង្ហាន់ប្រគេនប្រសੰងប្រអងប្រអងមករយៈនេះឆាន់សបោសបាយកណាសបោសបាយបណ្ដាឲ្យរៀនសូត្រនោះក៏រៀនសបោសបាយដែរណាប្រអងណាតែឆាន់ឆ្ងាញ់រៀនអត់ឆ្ងាញ់ល្អតែមើលតែមិនល្អស៊ីនឹងឲ្យសុខចិត្តឲ្យល្អទាំងមើលហើយល្អទាំងស៊ីចាស់ចាស់និយាយចឹងអាល្អស៊ីនោះបានន័យថាល្អមើលមើលឃើញប្រសង់រតនៈជាទីជ្រះថ្លាចឹងតែអាខាងក្នុងនៃជាទីជ្រះថ្លានោះគេលោកមិនល្អហូបវាមិនឆ្ងាញ់ណាឲ្យគេថា
លឹកលះតែខាងក្រៅប៉ុន្តែវាលហលហេវខាងក្នុងអាហ្នឹងកុំឲ្យអញ្ចឹងយល់កណ្ដាលនិយាយទេបងយល់ច្បាស់ហ៎កុំលឹកលះខាងក្រៅឯខាងក្នុងលហលហេវវិន័យក៏គ្មានសណ្ដាប់ធ្នាប់ក៏គ្មានអាណាធិបតីក៏អាណាធិបតីគ្មានធម៌គ្មានវិន័យនិយាយមិនស្ដាប់ក្បាលរឹងអាហ្នឹងអូសកាត់ឲ្យធ្ងន់បន្តិចអាហ្នឹងសាគ្រោះថ្លាឯងកណាលោកគ្រូកកដាវាសភាពយូរហើយតែបើថាធ្វើឲ្យលោកគ្រូកាចប្រយ័ត្នលែងមានអ្នកនៅសោះវត្តណាណរកណ្ដាលនេះឯងអញ្ចឹងសុខចិត្តមើលខាងក្រៅហ្នឹងលឹកលះណាណាសំច្រើនរៀនសូត្រសណ្ដាប់ធ្នាប់មើលទៅសភាពរៀបរយសិបតាអាខាងក្នុងនៃសភាពរៀបរយហ្នឹងវាមិនសភាពរៀបរយវាទៅជាលហោលហាយលហេមលហាមណាដូចចាប់ក្តាមដាក់ចង្អេរហ្នឹងហើយហ្នឹងបើថាដូចចាប់ក្តាមដាក់ចង្អេរតើកាច់តគៀបចោលខ្លះកាច់ជើងចោលខ្លះឲ្យនៅតែរត់ក្រោះហ្នឹងហ្នឹងហើយយល់មែនអត់មើលអ្នកយល់លើកដៃបោះហ្នឹងហើយយល់ហ្នឹងអោប្រពន្ធដែរចឹងឲ្យយល់ឆាន់ឆ្ងាញ់ញោមបូជាតែខំរៀនមិនទៀមទីអីទេហើយតែខំរៀនឲ្យតែចេះទៅឥឡូវព្រះអង្គប្រឡងធម្មវិន័យមានធ្លាក់អត់មើលអ្នកជាប់លើកដៃអ្នកសាបានសញ្ញាបត្រអញ្ចឹងទាំងអស់អង្គឲ្យប្រធានកាយាល័យសរុបខ្ញុំកណាប្រកេនអ្នកជាប់មួយព្រះអង្គ50000រៀលអញ្ចឹងឲ្យប្រធានកាយាល័យអ្នកសរុបអ្នកដែលប្រឡងធម្មវិន័យជាប់ហើយប្រឡងរងសាលាបាលីនៅឯមើលអង្គណាប្រឡងរងជាប់លើកដៃមកអ្ហ៎ហើយគ្រូអានមើលប្រាសាទនាងខ្មៅក្នុងអគារិកាគេផុសប្រាសាទនាងខ្មៅមាននីតិល្អណាស់នីតិល្អឃើញសាលាគេល្អបង្គួរប៉ុន្តែប្រាសាទនាងខ្មៅកណ្ដាលអង្គុយអានរាប់មើលនីតិល្អណាស់នីតិល្អអត់មានបង្គួរទេចឹងសុំប្រគេនមួយព្រះអង្គ100000រៀលណែចឹងព្រះអង្គជាប់សាលារងណាបល័យរងណាជាប់សញ្ញាបត្របល័យរងធម្មៈបាន50000ទេព្រោះច្រើនពេកអត់មានលុយដល់សាលាបល័យរងយើងមានប្រមាណជា10ជាង10អង្គដែលទៅប្រឡងរងហ្នឹងចឹងប្រគេនមួយអង្គ100000ចឹងចាំឲ្យប្រធានកាយាល័យលោកអ្នកសរុបព្រោះព្រះអង្គបានប្រឡងជាប់ហើយនាំមកនៅភាពឆ្លាតវាងវៃនិងសេចក្តីថ្លៃថ្នូរការចេះដឹងរបស់សាលាពុទ្ធិក
វត្តប្រាសាទនេះខ្មៅណាឆ្នាំក្រោយប្រឡងទៀតបានទៀតមែនសិស្សប្អូនក្រោយទៀតណាធម្មវិន័យហើយនឹងបល័យរងណាអានេះតាមពិតទៅ 100,000 ហ្នឹងអាថ្ងៃប្រឡងឲ្យម្ដងហើយថ្ងៃទៅប្រឡងព្រះអង្គមហង 100,000 ឲ្យហើយតែនេះក៏ប្រគេន 100,000 ថែមថ្លៃសញ្ញាបត្រដែលបានហ្នឹងខំប្រឹងសរសេរល្អមានលិទេសល្អណាស់ហើយនឹងលិទេសល្អអត់មានបង្គួរអត់មានធ្លាក់ណាលយណាស់កូនសាអាត្មាញោមតោះទេសនាកុំឲ្យរៀបរាប់យូរពេកតោះមកវែងឆ្ងាយអញ្ចឹងអាត្មាទេសនាតិចចោះណាញោមណាសម្ដែងក្នុងនិទានជាតក250ប្រមាណព្រះអង្គ53ហ៎53រឿងអីអេកបតតកហបដីខបដីហ្នឹងនរណាស្លាប់ចោលកូនស្លាប់ចោលហើយឈ្មោះដូចជាហ្នឹងហើយហើយទៅរកព្រះហើយស្ដាប់ព្រះទេហ្នឹងត្រឡប់មកវិញទៅចប់ទៅថាប៉ុណ្ណឹងទៅបានហើយចប់ទៅរឿងហ្នឹងព្រោះសេចក្តីសោកកើតព្រោះការស្រឡាញ់ហើយព្រាមហ្នឹងក៏ថាសេចក្តីសប្បាយរីករាយកើតព្រោះការស្រឡាញ់វាខុសពីព្រះអញ្ចឹងឡើយស្ដាប់ព្រះចេញប្រុចវិវត្តចប់ប៉ុណ្ណឹងរឿងហ្នឹងចង់ដឹងទៅមើលខ្លួនឯងស្ដាប់ខ្លួនឯងណាញោមណាឥឡូវចូល254ចិត្តចប់ហើយតា262រឿងឯងចប់ហើយអញ្ចឹងឥឡូវដល់254ណាចាំមើលញោមណាមាននិស័យដើម្បីមកបញ្ចប់រឿងអាត្មាទាំង260រឿង62រឿងហ្នឹងរឿងចុងពូចហ្នឹងហើយមិនញោមរូតមកញឹកតិចមកដល់ឡៃចុងពូចហ្នឹងបងរឿងទី254នេះរឿងកុនាលរាជហ្នឹងហើយកុនាលរាជកុមាររឿងរ៉ាវនេះនៅក្នុងរវងកញ្ចក់លោកដាក់ថាអានិសង្ឃសាងព្រះពុទ្ធរូបជួសជុលព្រះចេតិយនឹងទោសខ្វេះភ្នែកសានអានិសង្ឃព្រះពុទ្ធរូបកសាងចេតិយហើយនឹងទោសខ្វេះភ្នែកសានអញ្ចឹងមានបុណ្យនោះនឹងមានបាបនោះនឹងញាតិញោមអើញោមឡាំងញោមអ្នកកំងហ្នឹងណាទេហ្នឹងណាញោមឡាំងឡាយឡាំងរឿងនេះកើតមានពេលពុទ្ធជាម្ចាស់ព្រះអង្គបរិនិព្វានទៅប្រមាណជាជាង300ឆ្នាំបាទនេះថារឿងនឹងកើតក្រោយពុទ្ធបរិនិព្វានជាង300ឆ្នាំយល់ទេខ្ញុំយល់ទេយល់ថារឿងនឹងវាកើតប្រមាណទេបាទនេះថាពុទ្ធបរិនិព្វានរឿងនេះអត់តានមានទេតែដល់បរិនិព្វានបានជាង300ឆ្នាំតើបានមានរឿងហ្នឹងយល់ទេយល់ទេអញ្ចឹងបើយើងនិយាយថារឿងនេះកាលពីសម័យព្រះអត់ត្រូវទេព្រោះមិនមែនព្រះគង់នៅ
សម័យក្រោយព្រះបរិនិព្វានតែចេះវិញបានត្រូវកុំដល់ចាប់ដើមនិយាយកាលសម័យព្រះរឿងហ្នឹងចេះចេះមែនទេមែនសម័យព្រះសម័យក្រោយព្រះបានបរិនិព្វានប្រមាណជាជាង300ឆ្នាំយល់យល់ចប់ហ្មងតោះរឿងហ្នឹងគឺកើតនៅនឹងក្រុងបត្តលីបុត្រហ្នឹងហើយក្រុងបត្តលីបុត្រមានញោមធ្លាប់ទៅឥណ្ឌាទេមានញោមណាធ្លាប់ទៅឥណ្ឌាទេញោមធ្លាប់ទៅទេធ្លាប់ទៅដល់ក្រុងបត្តលីបុត្រទេអត់ទេអូក្រុងធំណាស់ឥឡូវនេះបត្តលីបុត្រហ្នឹងហើយទាំងថ្មទៅឥឡូវប្រហែលជាល្អជាងនឹងផងមិនដឹងបត្តលីបុត្រនេះជានគររបស់ព្រះបាទធម្មាសោកហើយព្រះបាទធម្មាសោកមានប្រពន្ធម្នាក់មហាបុណ្យគេហៅថាប្រពន្ធកើតដោយបុណ្យនឹងហ្មងគឺនាងអសន្ធិមិតតាហ្នឹងហើយអសន្ធិមិតតាដែលល្បីថាធ្វើត្រៃចីវរដល់ទៅរាប់ម៉ឺនរាប់ពាន់ត្រៃចីវរធ្វើមិនអស់ក៏មានអារបស់ទឹកបុយទេវតាយកមកឲ្យគាត់មានអានិសង្ឃគាត់ពីអតីតជាតិមកតបកេនសម្ពុទ្ធកណាត់រំដំបៅព្រះបច្ចេកពុទ្ធតប្រមាណកន្លះម៉ែត្រហ្នឹងហើយលឺអ្នកទៅទិញទៅខ្មុំនោះគេថាសុំប្រាថ្នាឲ្យកើតជាស្ដេចផែនដីឲ្យមានអំណាចលើគេនាងនេះលឺអញ្ចឹងអញសុំប្រាថ្នាធ្វើប្រពន្ធគាត់នឹងម្ដងឆ្លាតណាស់យល់ទេឬគេប្រាថ្នាមួយលោកថាចុះមួយព្រះវិជ័យកពុទ្ធគាត់បានរត់ទឹកខ្មុំហ៎ដើម្បីព្យាបាលរោគហ៎ហើយនាងហ្នឹងគាត់ប្រាប់ផ្លូវកាលហ្នឹងមានតាន់ស្គាល់គ្នាណានៅទាស័យគេនោះដល់ប្រាប់ផ្លូវហើយសួរបាននៅថាបានណាហើយយកទៅណាយកទៅព្យាបាលរោគលោកអញ្ចឹងទៅតាមទៅតាមបានកណាត់កន្លះម៉ែត្រនោះមានស្អីច្រើនញោមស្ដាប់ឮបរោះហ្នឹងតើសុំឲ្យបានជាស្ដេចសុំឲ្យមានអំណាចគ្រប់គ្រងលើចម្ពោះទ្វីបនេះយ៉ាងនេះយ៉ាងនោះនាងហ្នឹងថាសុំឲ្យបានជាប្រពន្ធគាត់ណាមានអីដល់ពេលជាតិក្រោយមកក៏ជាប្រពន្ធរបស់ធម្មាសោកហ្នឹងគឺនាងអសន្ធិមិតតាហើយដល់ពេលធ្វើទៀនមានធ្វើអស់ណាព្រះជាលោកចង់ដឹងថាបុណ្យប្រពន្ធមានអត់ដាក់អញ្ញាថាត្រូវតែរកសម្ពុតធ្វើម៉េចឲ្យបានមួយឈុតមួយឈុតចំនួន60,000ឈុតនេះដេកភ័យមិនបានពីណាទេវតានៅមិនសុខពួកបុណ្យនាងហ្នឹងត្រូវអានិសង្ឃដែលឲ្យសម្ពុតរុំដំបៅព្រះបច្ចេកពុទ្ធតែកន្លះម៉ែត្រហ្នឹងញោមបានយកមកឲ្យនាងថាបុណ្យនាងខ្ពស់ឥឡូវយកអានេះទៅឲ្យបើប្រាថ្នាចង់ទីងសម្ពុតជ័យវរអីក៏ទាញយកទៅមួយឈុតមួយឈុតចឹងទៅតែនេះបានអាហ្នឹងទាញយកទាញយកប្រគេនលោកប្រគេនណែអត់អស់ទៀតឲ្យទាស័យមួយវាំងហ្នឹងទៀតមិនអស់ទៀតអេអស់ចាណាខ្ញុំមិនដឹងគាត់ទុកណាអាហ្នឹងមិននៅលួចត្មងយើងអត់ធ្វើបន់យើងលួចរបស់គេត្មងយើងមកហូតហ្នឹងហើយចប់ទៅរឿងហ្នឹងនោះចប់ទៀតដែរប៉ុន្តែដល់ពេលពួកគាត់ណែបានជាប្តីនិងប្រពន្ធក៏បានក៏កើតនៅព្រះរាជបុត្រមកព្រះអង្គនឹងនឹងប្តីប្រពន្ធហ្នឹងថ្ងៃមុនណែថ្មនិយាយហើយចង់ដឹងប្រវត្តិនាងអសន្ធិមិតតាហ្នឹងយើងវាយក្នុង YouTube ទៅស្ដាប់នាងអសន្ធិមិតតាហ្នឹងហើយឈ្មោះអញ្ចឹង
តែនឹងនិយាយរឿងកូនគាត់ទេបាទគឺនាងអសន្ធមត្តាគាត់ពពោះដល់ថ្ងៃប្រសូតព្រះរាជាព្រះបាទធម្មាសោតលោកកំពុងបំពេញព្រះរាជកិច្ចនាយសាប្រាប់ថាលោកបបិទ្ធព្រះអង្គហើយព្រះរាជបុត្ររបស់ព្រះអង្គឥឡូវនេះប្រសូតហើយអសบายចិត្តរីករាយដល់ពេលអាបំពេញព្រះរាជកិច្ចនឹងទុកម្ដុំសិនរត់ទៅមើលកូនសិនសាប់ទៅដល់មើលកូនឃើញស្អាតជាងគេកែវភ្នែកនឹងហ្មងនោះស្អាតណាស់ភ្នែកតាមកម្ពីលោកថាអត់មានភ្នែកណាមនុស្សណាដូចទេអត់មានទេមិនដឹងស្អាតប៉ុណ្ណីទេតាមស្ដាប់មើលទៅតើបែបកលេចមកឆ្វាច់មកបកាច់ពេញដីហ្មងថាណាច់ភ្នែកស្អាតណាញោមរោងអញ្ចឹងហ្នឹងហើយញោមរោងហើយញោមឡាយលំឡាំងកាលពីយើងនៅវ័យក្មេងស្រឡាញ់គ្នាហ្មងហើយញោមស្រឡាញ់ដោយម៉ែឪផ្សំផ្គុំវាក៏មិនចាំមិនដឹងថាឃើញទៅញោមរោងចោលភ្នែកមកផាច់ទៅញោមឡាំងទុនជង្គង់អត់មានទេឬក៏ញោមឡាំងវាយភ្នែកផាច់ទៅធ្វើឲ្យញោមរោងទ្រាំមិនបានត្រូវរស្ដីសម្ដងអរេអើចឹងមិនដូចក្មេងគេឡើយហើយញោមណែនោះក្មេងបុរាណចឹងភ្នែករបស់កូននោះស្អាតណាស់ណាក្នុងចម្ពូទ្វីបអត់មានណាភ្នែកដូចកូនដឹងទេបានបរិជាលោកហៅហោរាមតេយមកមើលបុគ្គលិកលក្ខណៈសួរថាតើនៅចម្ពូទ្វីបនេះមានណាមានភ្នែកដូចបុត្ររបស់យើងឯអត់ហើយគាត់ថាអត់មានទេព្រះអង្គមិនមានទេមានតែបក្សីមួយប្រភេទឈ្មោះកុណាលៈនៅឯភ្នំហែមពៀនឯនោះបានភ្នែកដូចគ្នាចឹងព្រះជាបញ្ជាឲ្យទៅរត់បក្សីនឹងមកដល់បក្សីនឹងមកមើលទៅឃើញមុខមើលភ្នែកកូនហើយមើលទៅភ្នែកបក្សីឈ្មោះកុណាលៈនឹងដូចគ្នាអញ្ចឹងក៏យកឈ្មោះកូនដាក់តាមបក្សីនឹងទៅថាកុណាលៈរាជកុមារដាក់ឈ្មោះអញ្ចឹងឯងញោមម៉េចហើយសុខសប្បាយទេណាសុខសប្បាយទេបងឯងសុខណាស់ណាអីទេអញ្ចឹងធំទៅនេះដល់ណាមិញភ្នែកសត្វតែភ្នែកកូនដូចគ្នាក៏ដាក់ឈ្មោះតាមសត្វកុណាលៈរាជកុមារអញ្ចឹងកូនឈ្មោះកុណាលៈដូចឈ្មោះសត្វអញ្ចឹងណាញោមណាស្រាប់តែហៅទេទៀតណាកូនព្រះអង្គអស្ចារ្យណាព្រះជបុត្រនេះគឺជាមនុស្សដែលមានដៃជះមានបុណ្យបារមីខ្ពស់ដែលបានសន្សំតែជាអកុសលភ្នែកដែលល្អនេះនឹងមិនតាំងនៅទេថ្ងៃអនាគតបុត្ររបស់ព្រះអង្គនឹងពិការភ្នែកទាំងសងខាងដោយបាត់បង់ភ្នែកដ៏ល្អនេះឃើញទេញោមព្រះជាលោកលឺអញ្ចឹងលោកភ័យតែដឹងហេតុនឹងមិនសើស្រួលត្រូវខាំងកូនគ្រប់យ៉ាងខ្លាចធ្វើអីទៅក៏ប៉ះជាមួយភ្នែកហ្នឹងហើយថ្នាក់ថ្នមឲ្យព្រះជបុត្រនឹងកុណាលរាជនឹងលោកសម្បោបុណ្យសម្បោបុណ្យបំពេញបុណ្យតាំងពីសម័យពុទ្ធកកុសន្ធោ
ដើមផាត់តកម្មនេះនោះហ្នឹងពេញបនចាំតិចទៀតថ្មបច្ចៈរឿងពេញបនលើនិយាយរឿងគាត់សិនដល់ពេលវ័យចេះតែចម្រើនទៅរូបស្អាតសង្ហាណាណាស្អាតណាស់បើនិយាយពីភ្នែកវិញគឺថាក្រាន់តែឃើញចាប់អារម្មណ៍មុនគេគឺភ្នែកហ្នឹងរបស់ភ្នែកល្អណាស់ហើយយើងលើបើភ្នែកវាល្អល្អក៏កើតមកមិនទាន់ចាស់ផងមិនញោបហើយណាតែមិនមែនថាឲ្យប្អូនឯងទេអាត្មានោះវាអន់ភ្នែកដូចគ្នាហ្នឹងវាវាមិនជាខូចអីទេតែបើបើដោះក៏ឃើញដែរប៉ុន្តែវាមើលទៅឆ្ងាយវាព្រាលតែប៉ុណ្ណឹងប៉ុន្តែបើចិត្តច្បាស់ហើយបើញោមជ្រុះលុយរើសលឿនបើថាមើលទៅពីនេះទៅឡានមើលវាមិនដឹងលេខឡានលេខប្រមាណវាអញ្ចឹងណាវាព្រាលគ្នាអញ្ចឹងណាហ្នឹងហើយតែបើនៅចិត្តអត់អីទេហ្នឹងហើយតែបើថាភ្នែកគាត់នោះគឺភ្នែកបន់ហ្មងគឺភ្នែកស្អាតហ្មងញោមស្អាតណារហូតដល់ប្រពន្ធរបស់បបាទថាមានសោកប្រពន្ធចង់ណាប៉ាន់ចង់យើងអត់ដឹងថាចង់ប្រមាណព្រោះស្ដេចមិនដែលមានចង់តិចទេមែនទេញោមណាហ្នឹងហើយប្រពន្ធចង់ឈ្មោះនាងទេសៈរកេតាឈ្មោះនាងចឹងទេសៈរកេតាប្រហែលជាវ័យប្រហែលកូនហ្នឹងមិនដឹងតាមមើលតាមស្ដាប់វិភាគរឿងហ្នឹងណាតែជាកូនហ្នឹងកូនណាលាក់ហើយនឹងនាងហ្នឹងប្រហែលជាវ័យប្រហែលគ្នាមិនដឹងចាប់ចិត្តស្រឡាញ់កូនណាលាក់ហ្មងខ្ញុំស្រឡាញ់ហ្មងហើយខ្លួនឯងដែលត្រូវជាប្រពន្ធចុងរបស់ឪពុកដែលដល់ពេលមកស្រឡាញ់លួចស្រឡាញ់កូនណាលាក់នេះទៅវិញឃើញទេចេះតែធម្មតាគេហៅថាមីយារបស់ស្ត្រីញាតិញោមយល់ហើយណាញោមណាយល់ហើយអ្ហានឹងមីយារបស់ស្ត្រីយល់ហើយហ្នឹងហើយចេះតែបង្ហាញមីយាហ្នឹងឲ្យកុណាលក្ខនឹងដឹងពេលខ្លះទៅក៏ធ្វើដូចជាយកចិត្តទុកដាក់ណាស់រហូតដល់ទៅចង់ប្រព្រឹត្តអសធម្មអីជាមួយកុណាលក្ខហ្នឹងតែនោះស្ដីឲ្យអ្នកគួរតែយល់ថាខ្ញុំជាអ្វីហើយអ្នកជាអ្វីខ្ញុំជាកូនរបស់ព្រះបិតាអ្នកជាប្រពន្ធរបស់ព្រះបិតាខ្ញុំតើអ្នកធ្វើដូច្នេះសមរម្យឬអញ្ចឹងទៅក៏អៀនដើរចេញទៅខ្ញុំដល់យប់ឡើងពេលមួយនោះយប់ឡើងទៅលួចចូលទៅបន្ទប់កូនណាលាក់ហ្មងចូលអ្នកវាដល់ស្នាក់ហ្នឹងខ្ញុំទៅស្រឡាញ់ពេកចាំបានថាមនុស្សប្រុសក៏ដោយមនុស្សស្រីក៏ដោយយ៉ាងណាក៏មកឲ្យស្អាតពេកញោមស្អាតល្មមល្មមបានណាមែនទេញោមណាតាស្អាតពេកស្រីបើស្អាតពេកក៏យ៉ាប់ប្រុសស្អាតពេកក៏យ៉ាប់ល្មមល្មមប្រហែលជួនកាកដាហ្នឹងក៏វាសមហើយក៏មកឲ្យពេកតែប៉ុណ្ណឹងបានណាតែពេកមិនស្រួលទេណាមែនទេញោមតែបើប្រឡងបាននេះទេល្អណាស់អានឹងល្អហើយអាល្អណាស់ហ្នឹងបើតែបើថាស្អាតណាស់សង្ហាណាស់ហ្នឹងមិនសូវស្រួលទេមែនទេញោម
មកមកទៅតាមស្រួលនោះវាឆ្លោះគ្នាអាអ្នកស្រឡាញ់យើងបានអាអ្នកញ៉ៃយើងអានេះស្រឡាញ់អូបើថាស្រីស្អាតអត់អត់ពេលសក់ម៉ានេះនេះតាមនេះតាមនេះតាមទីបំផុតដូចនាងបដាចាដែលលឺរឿងនាងបដាចាដែរនេះស្រឡាញ់នេះស្រឡាញ់នេះស្រឡាញ់ក៏អត់មកស្រឡាញ់តែអម្រើទៅផ្ទះខ្លួនឯងរត់ប្រយបាទហ្នឹងពេលខ្លះវាអញ្ចឹងឃើញរឿងច្រើនអញ្ចឹងដល់ពេលចូលទៅពេលរាត្រីនោះស្ដីឲ្យទៀតស្ដីឲ្យនោះគឺថានាងគឺជាមនុស្សអបលក្ខនាងគូជាស្រីចេះចេះនិយាយថាស្ដីឲ្យរហូតដល់ខ្មាស់កូណាលក្ខហ្នឹងរត់ចេញពីបន្ទប់ទៅចង់ចិត្តគំនិតមួយថាថ្ងៃណាមួយអញសម្លាប់ម្នាក់ហ្នឹងឲ្យបានឃើញទេកូណាលក្ខហ្នឹងត្រូវនាងទេសរខេតានេះថាថ្ងៃណាមួយអ្នកឯងនឹងស្លាប់ដោយសារកណ្ដាប់ដៃយើងឃើញទេញោមឥឡូវហ្នឹងស្អាតពេកគេស្រឡាញ់បានក៏រឿងដែរមិនចឹងឯងញោមនៅស្រុកថ្មអីពីដើមពីដើមកើតអត់តាន់នេះលឺចាស់ចាស់និយាយថាបើថាគាត់ស្រឡាញ់បានគាត់សិតតែធ្វើអំពូលធ្វើអីឲ្យស្គួតអីណាលឺចាស់ចាស់និយាយបើឥឡូវមិនដឹងដូចម្ដាយមានទេមើលទៅតែកាលមុនលឺតែចឹងស្អាតពេកក៏យ៉ាប់ដែរណាដល់ពេលថ្ងៃមួយនឹងដល់វគ្គគេស្ដីឲ្យហើយណាចងគំនុំទុកហើយថ្ងៃមួយនៅឯតកសិលាយើងគិតពីបតលីបុតនិងតកសិលាគឺជាទឹកដីខុសគ្នាប៉ុន្តែបតលីបុតគឺជាគេហៅថាមហាអំណាចលើតកសិលាញោមដូចយើងរាល់ថ្ងៃអញ្ចឹងណាដូចយើងរាល់ថ្ងៃដូចថាសហរដ្ឋអាមេរិកឬក៏ចិនឬក៏អីស្អីយ៉ាងទៅដែលធំធំណាយើងជាប់មួយប្រទេសធំហ្នឹងយើងធ្លាប់តែរស់ដោយសារគេធ្លាប់តែពឹងពាក់គេធ្លាប់តែខ្លាចគេហ្នឹងគឺអត់ហ៊ានជាមួយគេទេអញ្ចឹងគេហៅថាគេអមហាអំណាចលើយើងចេះនិយាយចេះបាទឆាប់យល់វិញអញ្ចឹងដល់ពេលនៅតកសិលាកើតការបះបោតកសិលានឹងសពថ្ងៃនៅប្រទេសអាហ្គានីស្ថាននិងប៉ាគីស្ថានរាល់ថ្ងៃនោះតកសិលានៅមិនដឹងថានៅជាប់កន្លែងណាខ្លះទេបើតាមលេខាលោកបញ្ជាក់ខ្លះថាអញ្ចឹងតកសិលានឹងពីដើមគឺតកសិលានេះជាសកលវិទ្យាល័យធំដុំណាអ្នកប្រាជ្ញចេញពីតកសិលានឹងច្រើនណាបាទតែក្រោយមកបានបះបោបែកប្រទេសបែកអីមករហូតដល់រាល់ថ្ងៃទីណាត់ទីណេសារតេមកតាន់ទីមកអញ្ចឹងក៏បះបោដើម្បីចង់ផ្ដួលរំលំព្រះរាជានៅនឹងបតលីបុតគឺបបាទធម្មសោឃើញទេញោមបបាទធម្មសោប្រគំប្រជុំមហាមាតមហាសេនាបតីជួយពិគ្រោះគ្នាដើម្បីចាត់តាំងកម្លាំងទៅបង្ក្រាបនៅតកសិលាបើមិនអញ្ចឹងទេតកសិលានឹងបះបោមកវេលុបបតលីបុតអាហ្នឹងពីសម័យនោះវាតែអញ្ចឹងឯងយើងមើលតាមប្រវត្តិសាស្ត្ររឿងប្រវត្តិស្រុកយើងក៏តែអញ្ចឹងដូចគ្នាដែរមែនទេញ៉ាំហ្នឹងហើយឆ្នាំ2000ឆ្នាំមុនហ្នឹងជាង1000ឆ្នាំមុនហ្នឹងតែអញ្ចឹងបុករុកគ្នាឆ្កឹះឆ្កៀលគ្នាអញ្ចឹងអាណាខ្លាំងអាហ្នឹងគ្រប់គ្រងអាណាខ្សោយនោះអស់ដីទៅចឹងឯងមហាសេនាបតីថាបើពិតព្រះអង្គរឿងរ៉ាវនេះបើតាមដែលដឹង
គឺការបះបោមិនមែនជាត្រង់ត្រីធំទេព្រះអង្គគឺគ្រាន់តែជាការបង្គំភ្ជុំប្រជុំឡើងនៅពួកអ្នកដែលមានឆន្ទៈមិនស្រឡាញ់ព្រះរាជាបណ្ដោះអញ្ចឹងព្រះអង្គមិនបាច់ចុះទៅដោយផ្ទាល់ទេទុកឲ្យមហាសេនានឹងតំណាងព្រះអង្គមួយទៅបានហើយអញ្ចឹងព្រះរាជាកាលនោះបើតែច្បាំងចុះទៅច្បាំងខ្លួនឯងណាយាយដោះដូចកាលយើងប្របាទជ័យរ៉ូម៉ាន់ទី7អញ្ចឹងច្បាំងលោកច្បាំងខ្លួនឯងណាលោកអត់មានមកអង្គុយបញ្ជានៅព្រះរាជដំណាក់ទេគឺច្បាំងខ្លួនឯងហ្នឹងហ្មងដើម្បីឲ្យកម្លាំងហ្នឹងវាកើតមានចំពោះតបតាហានដែលស្នេហាយើងហ្នឹងពេលដែលឃើញព្រះរាជាឬឃើញមេដឹកនាំរបស់យើងនៅហ្នឹងធ្វើឲ្យកើតកម្លាំងមានមនសិការខ្លាំងអញ្ចឹងមហាសេនាបតីខាត់មកឲ្យតែទេក្រាន់តែឲ្យតំណាងព្រះអង្គទៅបានព្រោះរឿងនេះតិចតួចនេះមើលទៅមិនដឹងតំណាងអ្នកណាប៉ុន្តែបំណងថានឹងឲ្យកុណាលរាជថ្ងៃអនាគតឡើងសោយរាជអញ្ចឹងមានតែប្រើកុណាលរាជដើម្បីឲ្យមេតបដើម្បីឲ្យសេនាបតីដើម្បីឲ្យរាជស្គាល់ប្រកតនាមរបស់កុណាលរាជផងងាយស្រួលនឹងលើកសោយរាជនេះថ្ងៃខាងមុខបើដល់ថ្ងៃសោយរាជអត់ដែរស្គាល់ពនាមផងធ្វើឲ្យមន្ត្រីទាំងឡាយអត់ចាប់អារម្មណ៍មិនឲ្យតម្លៃតែដល់ឃើញស្នាដៃរបស់កូណាលរាជទៅបង្ក្រាបសត្រូវបានអីចេះចេះលើកឡើងសោយរាជគេថាមានគុណសម្បត្តិជួនជាតិអញ្ចឹងចាប់តាំងឲ្យកូណាលរាជទៅញោមញាតិអើយញាតិអូសំទោសបែកណារឿងនេះតែស្វាញ់និយាយខ្លីៗទេយ៉ាងច្រើនម៉ោង3អីហ្នឹងវាចប់ហើយហ្នឹងហើយតែម៉េចវាស្អកកដល់និយាយយូរវាស្រឡះយោឆ្នាំស្មាឆ្នាំនឹងតាហ្នឹងឆ្នាំឆ្នាំផ្លែមីក្រូហ្នឹងដល់ពេលកូណាលរាជដឹកនាំតបទៅទៅដល់តកសិលាដូរខុសពីធម្មតាអ្នកដែលចង់បះបោនត្រឡប់ទៅជាឃើញលោកស្រឡាញ់ត្មងហ្នឹងយោកូណាលរាជនាំគ្នាមកគោរពមកអោននំតូនណែវាអាស្រ័យបុណ្យចឹងដែរណាយោធ្វើឲ្យមនុស្សស្រឡាញ់ណាបើអកុសលច្រើនធ្វើឲ្យមនុស្សស្អប់ហ្នឹងហើយហើយបើមិនចឹងបុណ្យច្រើនទៅណាគេពេញចិត្តនៅហ្នឹងបាបច្រើនទៅណាគេស្អប់ហ្នឹងឃើញទេដូចកូណាលរាជទៅដល់គ្មានណាគេបះបោមួយទេគេឃើញអូយបរិជ្ជបុត្រព្រះអង្គស្អាតណាកែវប៉ានិតក៏ល្អអីចឹងឈប់បះបោអស់ទៅសូមឲ្យព្រះរាជបុត្រគង់នៅទីនេះដើម្បីភាពត្រជាក់ត្រជុំរបស់ពួកយើងទាំងអស់គ្នាឯការដែលចង់បះបោទូលបង្គំមិនមានស្អប់ស្ដាច់ទេគឺស្អប់អ្នកពុករលួយនៅក្នុងរាជការគេស្អប់ចឹងហ៎ញោមចឹងបានគេបះបោនៅតកសិលាហ្នឹងណាគេស្អប់អ្នកមន្ត្រីពុករលួយរបស់រាជការនៅក្នុងហ្នឹងដល់ពេលព្រះរាជាបញ្ជូនកូណាលាក់ទៅអត់មានណាស្អប់អីសោះធម្មតាឃើញទេញោមញោមនៅនឹងគង់ជាសពសិនលោកក៏សប្បាយចិត្តនឹងនឹងដែរកូណាលរាជនឹងប៉ុន្តែនិយាយកាលពីក្មេងប្របីដាតែងតែនាំក
ុណាលរាជទៅជួបព្រះអរហន្តមកព្រះអង្គព្រះនាមថាបយុសធេរបយុសធេរតែងតែឲ្យការស្វាធ្យាយដល់កុណាលរាជអាការៈកម្មដ្ឋានថាភ្នែកជាទីស្រឡាញ់យ៉ាងណាភ្នែកនេះនឹងវិនិច្ឆ័យថ្ងៃណាមួយមិនខានចម្រើនអានឹងរហូតទៅដល់តកសិលានៅតែចម្រើនអញ្ចឹងភ្នែកជាទីស្រឡាញ់យ៉ាងណាភ្នែកនេះនឹងដល់នៅការវិនិច្ឆ័យថ្ងៃណាមួយមិនខានចម្រើនទៅហើយព្រោះបយុសៈទេលោកដឹងហ្នឹងញោមណាញោមអើយបានតែលោកមើលដឹងថាភ្នែកហ្នឹងនឹងបាត់បង់អញ្ចឹងឲ្យចម្រើនរឿយៗថាអញនឹងបាត់បង់ភ្នែកថ្ងៃណាមួយមិនខានហើយអញ្ចឹងលោកដឹងខ្លួនលោកហើយភ្នែកក្រាន់តែជាភ្នែកមិនមែនជាអ្វីដែលរឿងសំខាន់នោះទេវានឹងបែកធ្លីថ្ងៃណាមួយមិនខាននឹងមិនខុសឲ្យដូចព្រះបរមពុទ្ធសាសន៍ចម្រើនមរណានុស្តិទេដល់តែស្លាប់កើតមកមានឡើងនៃគ្រួសារអត់មានសេចក្តីសោកទេព្រោះដឹងថាយើងជួបគ្នាតែថ្ងៃណាមួយពួកយើងនឹងបែកគ្នាដល់ដែរយូរឬក៏ឆាប់មិនដឹងទេប៉ណ្ណឹងថាបែកមិនអញ្ចឹងឯងយាយអញ្ចឹងលោកចម្រើនចាស់សឹងក៏ផ្ទុំក៏ចម្រើនហ្នឹងសោយប្រស្ងោយក៏ចម្រើនហ្នឹងដែរព្រោះដឹងថាភ្នែកលោកល្អជាងគេបានពរិយសាសថាអញ្ចឹងស្រាប់តែរឿងកើតមាននៅបាតុលីបុត្រវិញនៅតកសិលារងាប់ហើយណែរងាប់អស់ហើយរឿងកើតនៅបាតុលីបុត្រព្រះបាទធម្មាសោលោកមានប្រឈួនធ្ងន់ហ្មងញោមធ្ងន់រហូតដល់តាមរុនញើសរុនទាំងអស់នោះចេញមកសិតតែចំហាយស្អុយមកដាក់អាហារចុះមិនព្រមមិនតោបងខ្ពុលទឹកឡើងមកលើចេញទឹកឆ្អាបឆ្អេះពេញរោមទាំងអស់ហើយក្នុងខ្លួនលំបាកមហាលំបាកក៏ប្រជុំមន្ត្រីក្នុងវាំងហើយជំនុំគ្នាថាចូលអ្នកធ្វើរាជសារឲ្យយើងមួយដើម្បីបញ្ជូនទៅតកសិលាឲ្យព្រះរាជបុត្ររបស់យើងកូណាលរាជត្រឡប់មកវិញដើម្បីប្រញាប់សោយរាជព្រោះយើងប្រហែលជាមិនរស់ទេឃើញទេញោមដឹងជំងឺនឹងអត់រស់ទេអ្នកនាងទេសៈរខេតាឮតែឲ្យកូណាលរាជមកឡើងសោយរាជនាងនឹងដឹងតែអត់សុខហើយហើយហេសុយកូណាលរាជឡើងសោយរាជឯងដឹងបាននៅវាំងនឹងអត់ទេពួកកាប់នឹងស្អប់ឯងយូរហើយហើយណាមួយគាត់នឹងមិនដឹងអារឿងឯងនោះមិនសូវស្រួលនឹងទៀតហ៎ឃើញថាមិនសោកសោកអ្ហ៎បាននាងទេសៈរខេតាប្រកាសថាបបិទ្ធព្រះស្វាមីព្រះជាដ៏ចម្រើនខ្ញុំម្ចាស់ថាព្រះអង្គមិនតតអស់សង្ឃឹមក្នុងការព្យាបាលរោគទេកុំភ័យព្រួយបតីអីទុកឲ្យខ្ញុំម្ចាស់អ្នករាប់រងក្នុងការព្យាបាលព្រះរោគរបស់ព្រះអង្គចាប់ពីពេលនេះតទៅព្រះអង្គមិនបាច់ឲ្យគ្រូពេទ្យចូលព្យាបាលទៀតទេហើយនាងនោះប្រកែរឿងថ្នាំនឹងល្មងហ្នឹងប្រកែណាព្យាបាលប្រកែណាអញ្ចឹងយុទ្ធសាស្ត្ររបស់នាងអញ្ចឹងបរិជាតាមអើបើនាងអាចព្យាបាលបានផ្សាកមើលចុះបិទឲ្យគ្រូពេទ្យចូលនាងនឹងឲ្យគេប្រកាសរន់ណាជំងឺដោយព្រះរាជានៅក្នុងមហានគរដល់ពេលចេះរកបានម្នាក់ជំងឺនៅចិត្តដាច់ខ្យល់ហើយខ្ញុំយកឲ្យនាងឲ្យទ្រព្យសម្បត្តិមាសប្រាក់ទៅក្រុមគ្រួសារទៅថាយកមកចូលវាំងស្លាប់ហើយបានសពរបស់គាត់ស្លាប់ហើយតែពិតចូលមកគឺសម្លាប់អ្នកជំងឺនឹងមកសម្លាប់នឹងអត់មានអីប៉និតមានអីឆ្លោះ
សម្លាប់មើលអាខាងក្នុងនឹងវាជាប់ស្អីបើវាមិនទៅហើយចូលអាហ្នឹងនាងហ្នឹងគិតអញ្ចឹងឲ្យគេសម្លាប់ហើយប៉និតមើលខាងក្នុងរបស់អ្នកជំងឺដែលដូចប្រជាហ្នឹងហ៎សាមើលទៅវាមានអាដង្កូវមកក្បាលមកក្នុងហ្នឹងយំវាធ្វើរាំងស្ទះអាទឹកក្រមកកើតពេលណាដាក់អាហារទៅវាលេបអាហារឆ្អែតវាខ្ពុលមកវិញអូព្រះរាជាកើតជំងឺនេះអញ្ចឹងដូចគ្នាអញ្ចឹងយកមនុស្សមួយពិសោតអញ្ចឹងចាប់ផ្ដើមសម្លាប់ដង្កូវដង្កូវដាក់ថ្នាំអីក៏អត់ងាប់ដែរដង្កូវនៅក្នុងតែជំងឺមួយវិញខ្ញុំស្អាប់ទៅយកខ្ទឹមសខ្ញុំស្គាល់ខ្ទឹមសហ៎សបាច់ជាតិទឹកដាក់ពីលើដង្កូវងាប់បាត់ដល់អញ្ចឹងដឹងអូព្រះជាដាក់ខ្ទឹមសត្រូវហ្មងលេខ្ទឹមសឲ្យព្រះជាសោយព្រះជាលោកអត់ចង់សោយទេណាព្រោះលោកមានតំណមមួយខ្សែរាជវង្សអត់ប្រើខ្ទឹមសអត់ទេគេថាខ្ទឹមសហ្នឹងវាសាបបល័យសាបអឋានសាបអាគមអីនោះបើអាត្មាមិនយល់ជ្រៅរឿងហ្នឹងទេប៉ុន្តែក្នុងរឿងរ៉ាវហ្នឹងលោកថាអញ្ចឹងព្រះជាមានតំណមមិនសោយខ្ទឹមសអត់ទេប៉ុន្តែញ៉ែនអូមើលហ្នឹងដល់ប៉ុន្តែប៉ុន្តែបើព្រះអង្គមិនសោយព្រះអង្គនឹងសុគតតើព្រះអង្គសុខចិត្តសោយទីមង្គតឬអាសុខចិត្តចាំបុត្រយើងមកចាំងាប់ក៏បានខ្លាចយើងងាប់អត់បានឃើញបុត្រយើងមកពីតកសិលាហើយនេះញាតិអូនសោយទៅអត្តកូវនឹងវាប៉ះខ្ទឹមសងាប់ក្នុងនឹងទៅហើយក៏វាមកតាមបាតក្រោមមករស់មានសុខភាពល្អយីពីថាអូយអដែលបាននាងទេសរៈខេតានឹងព្យាបាលអើយើងសប្បាយចិត្តណាស់ឥឡូវនាងចង់បានអីយើងរីករាយព្រោះនាងបានសង្គ្រោះជីវិតយើងហើយនាងនោះបានឱកាសបើពិតព្រះអង្គខ្ញុំម្ចាស់មិនចង់បានអីប៉ុន្តែចង់សោយរីកឲ្យបាន7ថ្ងៃសូមរីកសម្បត្តិព្រះអង្គធ្វើជាស្ដេចផែនដីម្នាក់ឯង7ថ្ងៃតែ7ថ្ងៃទេអើមិនអីទេ7ថ្ងៃប៉ុណ្ណឹងមិនអីទេឥឡូវប្រកាសប្រាប់មន្ត្រីទាំងអស់ថាចាប់ពីថ្ងៃនេះទៅរហូតដល់ថ្ងៃទី7យើងមិនមែនស្ដេចផែនដីទេនាងនេះជាស្ដេចផែនដីអញ្ចឹងអាចយកតែមានចំណុចពិសេសដែលព្រះជាលោកឆ្លាតព្រោះប្របាទថាមេសោកយើងដឹងស្ដាប់ហើយជាបុគ្គលដែលមានបញ្ញាខ្ពស់ហើយជាបុគ្គលដែលសម្បូរបុណ្យណាស់ញោមមិនអាចចេះតែផ្លត់បានទេព្រះជាគ្រប់ជំនាន់ណាដែលមានត្រាបែបហ្នឹងឯងមានតែប្របាទថាមេសោកប្រើត្រាដោយធ្វីងរបស់ព្រះអង្គត្រាអុកលើពរិយសាគឺប្រើធ្វីងរបស់ព្រះអង្គអញ្ចឹងរត់តែខ្លែងត្រាអត់បានទេព្រោះធ្វីងខ្លែងមិនកើតខ្ញុំធ្វីងយកធ្វីងមកធ្វើជាត្រាអុកហ្មងហើយតើតែធ្វីងរបស់ព្រះជាទៅបានដឹងតែហ្នឹងត្រាហើយប្រថាប់ត្រាហើយអញ្ចឹងបែបដកធ្វីងណាមួយមិនដឹងតែធ្វើត្រាអាត្មាមិនសូវយល់ទេណាបាទដល់ពេលអញ្ចឹងត្រាដែលធ្វើពីធ្មេញរបស់លោកហ្នឹងទុកនៅជាប់ប្រកាយរហូតនាងនេះសោយរាជតែអត់មានត្រាប្រថាប់ទេណាអត់មានត្រាប្រថាប់ទេហើយបើនាងសោយរាជប្រើរាជសិទ្ធិជាស្ដេចផែនដី7ថ្ងៃនេះផ្ញើទៅតកសិលាអ្នកនៅនោះដឹងមកដឹងថានាងនេះឡើងសោយរាជ7ថ្ងៃអញ្ចឹងគេអត់ជឿនាងដឹងទេអញ្ចឹងត្រូវធ្វើសារមួយលក្ខណៈជាទម្រង់ព្រះរាជសាររបស់
ព្រះបាទធម្មាសោសរសេរក្នុងអត្តន័យហ្នឹងសរសេរថាអ្នកទាំងឡាយនៅតកសិលាបើឃើញបុត្ររបស់យើងឈ្មោះកុណាលរាជនៅទីណាកន្លែងណាចូលអ្នកទាំងឡាយចាប់ខ្វេះភ្នែកកូនរបស់យើងព្រោះកំពុងតែមានបំណងដណ្ដើមរាជសម្បត្តិយើងហើយហេញោមដាក់យ៉ាងណាបើនណាខ្វេះភ្នែកទាំងពីរបានយកមកឲ្យយើងអ្នកនោះយើងនឹងឲ្យមាសជាទីគាប់ចិត្តឃើញទេសរសេរឲ្យអត្តន័យឲ្យប៉ុន្តែបញ្ជូនវាមិនកើតវាអត់មានត្រាប្រថាប់នេះវាកុនណាស់ត្រង់ហ្នឹងដល់ទួជាបបាទធម្មសោកតែគេចង់ជឿលិខិតទៅផ្លូវការតបប្រថាប់ត្រាបរិជាមិនអញ្ចឹងឯងញោមក៏ដាក់ចិត្តចូលទៅលួចក្នុងរាជដំណាក់ហ្មងរាជាលោកពំផ្ទុំចាពំផ្ទុំនាងនេះចូលទៅនោះយសំញោមយសំឃើញនណាខ្វេះភ្នែកកូនគាត់ពួកដែលឆានពួកខូចពួកកាយឡើងខ្វេះនេះគាត់ស្រែកកុំខ្វេះភ្នែកកូនឯងអាស្រែកហ្នឹងឡើងអង្គុយប៉ិនអង្គុយបាត់ភ្នែកនេះនាងនេះផ្អើលតណាត់តណៃរត់ប្រូចហើយក៏ផ្ទុំទៅវិញទៅផ្ទុំទៅវិញព្យាយាម2 3ដងទៅមិនបានណាខ្ញុំណាឡើងមកអញ្ចឹងទៀតសក់ឃើញតែភ្នែកកូនគាត់ខូចណាលួយខ្វេះហ្នឹងហ្មងជន់ខូចទៅចរិតលួយខ្វេះភ្នែកកូនគាត់មូលបង្កាច់ឲ្យកូនគាត់ត្រូវបាត់បង់កែវភ្នែកព្រោះគាត់ស្រឡាញ់កូនគាត់គឺភ្នែកហ្នឹងហើយខ្ញុំអញ្ចឹងបានមានពាក្យខ្មែរយើងច្រើននិយាយថាស្រឡាញ់កូនស្មើនឹងកែវភ្នែកមកអំពីរឿងអាភ្នែកល្អហ្នឹងឯងខ្ញុំណាស្រឡាញ់កូនស្មើនឹងកែវភ្នែកយល់ទេយល់ទេហ្នឹងហើយហើយអ្នកគេយកកូនមកផ្ញើវត្តចឹងដែរកណាសុំតែភ្នែកទេរាល់ថ្ងៃសុំតែភ្នែកទេទុកភ្នែកឲ្យកណាផងសុំតែភ្នែកដល់វាយខ្លួនរឿងបដឲ្យឯងមានហ៊ានវាយភ្នែកទៅវាយខ្លួនចាលឺផ្ញើភ្នែកណាហ៊ានវាយភ្នែកញោមចឹងក៏លួចបានលើកទី3លួចបានប្រថាត្រានឹងបញ្ជូនទៅតកសិលាតកសិលាទៅដល់ព្រះរាជអាមាត្យយករាជសាររបស់ព្រះរាជាយកទៅថ្វាយកូណាលរាជកូណាលរាជអានចប់ជឿថាប្របីដើមហ្មងព្រោះជឿថងត្រាថ្មិញនឹងហ្មងថាអោណោហេតុអីបានប្របីដើមយល់ថាទូលបង្គំចង់បានរាជទាំងដែលគំនិតនៃការចង់ឡើងសោយរាជមិនទាំងគិតផងនោះណាស់ហើយបើប្របីដាស្អប់ដូច្នោះហើយអ្នកណាដែលអាចមកខ្វេះភ្នែកយើងបានខ្វេះទៅចោះដើម្បីបានលៀបសការៈដែលព្រះរាជាព្រះរាជាប្រទានឲ្យសួរប្រកាសសួររអ្នកណាឡើងមកខ្វេះហ្នឹងវាអត់មានទេញោមយកមកឆ្កឹះយកមកឆ្កៀលភ្នែកទាំងពីរហ្នឹងអត់មានអ្នកដែលស្អប់លោកចង់បះបោក៏អត់ហ៊ានអ្នកណាក៏មិនហ៊ានព្រោះគេស្រឡាញ់ដល់គ្រប់គ្នាហ្នឹងញោមដឹងអ្នកហ៊ានអ្នកណាទេមនុស្សវិកលចរិតសាប់ទៅហេទុកឲ្យខ្ញុំឡើងមកឆ្កឹះភ្នែកមកជាហៀងផាច់ហើយលោកថាបើឆ្កឹះហើយក៏ដាក់ទៅណាដាក់លើបាតដៃយើងវិញមកអាផ្ទែកហ្នឹងហ៎ញោមឆ្កៀលហើយបានភ្នែកយកមកដាក់លើបាតដៃក្រណ្ណពិចារណាថាភ្នែកនេះវាក្រណ្ណតែជាភ្នែក
តែវានឹងវិនិច្ឆ័យថ្ងៃណាមួយឥឡូវនេះដល់ថ្ងៃវិនិច្ឆ័យហើយឃើញទេញោមគ្រូបញ្ជាណាចឹងបានសម្រាប់សោតាឆ្កឹះមួយខែទៀតឆ្កឹះហើយយកម្ដាក់លើបាត់ដៃស្មើនឹងងឹតទេណាញោមពិចារណានៅអក្សរកម្មឋានទៀតបានរហូតដល់សក្តិគាមិបុគ្គលអនាគាមិបុគ្គលឃើញទេញោមអស្ចារ្យណាស់ណាញោមណាតែផ្នែកខ្វះហើយណាខ្វះហើយអញ្ចឹងនាងប្រពន្ធរបស់លោកឈ្មោះកញ្ចនាមាលាឬហៅថាកញ្ចនាមាលាឈ្មោះអញ្ចឹងហើយស្អាតណាស់ណាច្រៀងព្រោះញោមអត់ដែលស្ដាប់គាត់ច្រៀងទេច្រៀងព្រោះណាស់នាងកញ្ចនាមាលាហ្នឹងឃើញព្រះស្វាមីដល់ថ្នាក់ហ្នឹងក៏ទៅហោយំសោកអាឡោះអាឡ័យហើយលោកថាណានាក៏ដោយមិនចាំបាច់មកបំរើលោកទៀតទេព្រោះលោកឈ្មោះថាជាជនទុច្ចរិតក្បត់រីកបលាំងបាត់ហើយអញ្ចឹងទ្រព្យសម្បត្តិរបស់របររបស់ដែលប្រជាប្រទានមកចូលអ្នកនាំយកទៅប្រើប្រាស់នឹងដល់វាំងក៏ដល់មិនដល់ក៏យើងមិនដឹងដែរយើងសុំតែសេចក្តីសុខពីអ្នកប្តីប្រពន្ធនេះបានហើយឯប្រពន្ធបើប្រពន្ធគេធម្មតាធ្លាប់ជាស្ដាច់មកខ្វាក់ភ្នែកអញ្ចឹងបោះចោលហើយតាមមើលទៅនោះនាងស្អាតតែសុខចិត្តបំរើប្តីពីអ្នកដើរថ្មើរជើងទៅណាក៏ទៅទៅលែងដឹងលែងឮហើយទៅណាក៏ទៅទៅព្រះជានៅវាំងអត់ដឹងខ្យល់ទេញោមព្រោះនាងឯនេះតាអ្នកជាបរិជ្ជក្រិតព្រះរាជសារមែនទេញោមព្រះជាលោកមានដឹងអីលោកហើយលោកមានតែស្អប់បុតលោកឯណាលោកទីឲ្យមកសោយរាជទៀតនោះភ្នែកទាំងពីរយកមកនាងរកេតៈទេសរកេតាអ្នកຕົកអ្នកថែហ្នឹងអាហ្នឹងឯអាហ្នឹងឯអាហ្នឹងអាល្អហ្នឹងឯចង់បានអីចឹងណាអាហ្នឹងឯអាល្អឯបើព្រមមើលអញថ្ងៃមុនហើយបាត់ហើយអាល្អលើអស់ហើយតែកុំលេងមែនហ្នឹងឯព្រះជាកលាសោរីធម្មតាចឹងតែឃើញថាវាមានការតាក់តងឲ្យគ្នាស្អិតល្មួតដូចយើងទេទូរស័ព្ទមើលវីដេអូព្រឹកងាកណាមែនទេញោមតកសិលាឲ្យបតលីបុតផ្ញើរាជសារឲ្យផ្លូវវាឆ្ងាយផងតម្រង់ដឹងណាកូនឯងដឹងសុខហើយនោះតែតាមពិតនេះកញ្ចនាមាលាដើរសុំទានគេឲ្យប្តីហូបខ្លាចសុំទៅគេមិនឲ្យច្រៀងបដាសុំបដាសុំជាបាត់ចម្រៀងញោមណែគេជាអណិតគេជាស្ដាប់មកបាត់ទៅគេឲ្យហូបខ្លះទៅចឹងឯងជីវិតលំបាកតោកយ៉ាក់យ៉ាក់យ៉ាប់វេទនាគ្មានផ្ទះគ្មានសំបីសម្លៀកបំពាក់ក៏អត់ស្គមរីងរៃដោយកម្មអកុសលកុកណាលរាជនឹងឯងហើយណាញោមអើញោមចឹងឯងជីវិតមើលមិនឃើញទេណាកូនស្ដាច់ក៏អាចខ្លាចជាអ្នកសុំទានដែរអ្នកសុំទានក៏អាចคลายជាកូនមហាសេដ្ឋីដែរអញ្ចឹងអត់មានត្រូវអស់សង្ឃឹមទេព្រះគុណម្ចាស់គ្រប់ព្រះអង្គហើយកូនអ្នកក្រលំបាកកំព្រាតោកយ៉ាក់លំបាកលំបិនតែថ្ងៃក្រោយអាចคลายជាកូនអ្នកមហាសេដ្ឋីដែរឃើញទេអ្នកមានសម្បត្តិមានយសមានស័ក្តិព្រោះតែបុណ្យកុសលនិងការព្យាយាមរបស់យើងថ្ងៃមួយទៅដល់បតលីបុតហើយញោមទៅដល់ហើយណាដល់បតលីបុតហើយដល់បតលីបុតក
ក៏ជាប់អាផ្លូវទ្វានគរហ្នឹងមិនឃើញផ្លែតនាងកញ្ញាមាលាណាមិនត្រូវនៅយ៉ាប់ចឹងទៀតទេគួរតែទៅកាន់រាជដំណាក់បានជួបព្រះមាតាព្រះបិតាដើម្បីបានអាហារហូបចុកខ្លះយើងជាកូនស្ដេចកញ្ញាមាលាទៅប្រកាសប្រាប់អ្នកយាមទ្វារនោះហើយគេមិនជឿខ្ញុំកូនស្ដេចណាមកឆ្លៀតអញ្ចឹងស្គមខិកអង្ខឹបអញ្ចឹងហើយមិនដឹងមកពីណាពីណីអត់ជឿឥឡូវបើអត់ជឿអ្នកឯងមិនជឿចូលប្រាប់ដំណឹងនេះដល់ព្រះរាជាណាទៅប្រាប់រាជាសួរថាអ្នកណាមិនដឹងថាអ្នកណាថាប្រាប់ដល់បុត្រព្រះអង្គប៉ុន្តែខ្ញុំព្រះអង្គមិនជឿទេបុត្រព្រះអង្គណាខ្វាក់ភ្នែកអញ្ចឹងហើយលំបាកលំបិនតោកយ៉ាកពីអ្នកប្តីប្រពន្ធមិនជឿទេព្រះរាជាលោកចាប់អារម្មណ៍សុបិនបណ្ដោយឃើញទេខ្ញុំចាប់អារម្មណ៍កាលលោកសុបិននោះថាកូនលោកនឹងពិការភ្នែកហើយនឹងយ៉ាកយ៉ាប់ជាទីបំផុតដោយមានពួកសត្រូវអាក្រក់ខូចបន្លំដើម្បីខ្វេះភ្នែកកូនអញ្ចឹងឥឡូវយើងទៅមើលសិនកុំអាលឲ្យទៅណាយើងទៅមើលសិនតើទៅមើលទៅមិនមែនកូនញោមនេះវាទៅជាអញ្ចឹងណាញោមតែកូនអញមានមុខអញ្ចឹងចុះកាលនៅភ្នែកមុខផ្សេងអស់ភ្នែកមានមុខផ្សេងមែនទេញោមហើយកាលនៅសាច់ឈាមល្អមកូនយើងឯដល់គ្នាស្គមទៅមិនដឹងកូនយើងតែមិនមែនដើរត្រឡប់មកវិញអេអត់ទុកចិត្តសួរសិនសួរតែអ្នកឯងឈ្មោះអីនោះថាខ្ញុំប្រអងឈ្មោះកូនណាលារិកអូកូនអញមែនស្លាប់ភីងនៅនឹងទៅញោមអត់ដឹងទេកាលនោះវិរិជាស្លាប់ភីងស្លាប់ភីងហ្មងមិននឹកស្មានដល់ថ្នាក់ហ្នឹងទេញោមនៅបានសម្រួលស្មារតីឡើងវិញមកសួរនាំមិនបានកូនឯងដល់ថ្នាក់ហ្នឹងអញ្ចឹងណាតែកូនណាលរាជលោកដឹងហើយអាពេលដែលលោកបានសម្រេចអាណាគារមីបកុលលោកដឹងថាណាដែលបញ្ជីឲ្យមិនមែនបៃតាលោកទេលោកដឹងហើយដឹងថាទេសរកេតាតែលោកមិនអាចប្រាប់ព្រះរាជាបានទេព្រោះបើប្រាប់វាបញ្ហាដល់នាងទេសរកេតាព្រះជាជាអង្វរលោកណាធ្វើបាបបុត្រដល់ឋានៈនឹងណាប្រាប់បៃតាមកណាដល់ឡើងមើលទៅអកម្មអកុសលរបស់ទេសរៈខេតាថាដល់ពេលហើយអញ្ចឹងប្រាប់មកទៅដល់ពេលហើយថានាងទេសរៈខេតាអ្នកខ្លែងឯកសារព្រះចសាដើម្បីឲ្យទូលបង្គំថាជាបុគ្គលអក្រក់ដណ្ដើមព្រះសម្បត្តិរបស់ព្រះអង្គនេះនាំកូនចូលវាំងហើយនាងនោះក៏កំពុងតែចាប់ដើមភ័យញោមដឹងភ័យមិនទេទាសីនៅក្បែរនាងឯងនាងឯងមកជួយខ្វេះភ្នែកអញតិចជួយខ្វេះភ្នែកអញតិចហើយឲ្យលុយនាងឯងឃើញទេមើលអស់នាងណាហ៊ានខ្វេះភ្នែកយើងឲ្យលុយភ័យដល់ស្នាក់ឲ្យគេមកខ្វេះភ្នែកវិញណាញោម You know ឯនាងទាសីនេះលើខ្វេះភ្នែកឲ្យលុយអមានភ័យណាអអញខ្វេះភ្នែកនាងនឹងយកលុយយកមាសទៅខ្វេះបាត់ទាំងពីរទៅញោមឯគេមិនតាន់ដាក់ទោះអីផងខ្លាចភ័យខ្លាចគេដឹងខ្វេះភ្នែកហើយហ្នឹងហើយអញ្ចឹងហើយបានព្រះជាលោកប្រើទោសតនកម្មទៅលើនាងហ្នឹងទោះបីខ្វាក់ភ្នែកហើយក៏ដោយហើយនឹងអ្នកខ្លែងឯកសារមានទោសធ្ងន់ណាស់ណាញោមហ្នឹងហើយអញ្ចឹងបានភិក្ខុទាំងឡាយ
នឹងដល់រឿងដល់ភិក្ខុហ่ะភិក្ខុទាំងឡាយឃើញរឿងហ្នឹងវាចម្លែកពេកមិនគួរសោះកូនស្ដាច់នៅសុកសុកភ្នែកល្អសុកសុកគេខ្វេះអស់ដើរសុំទានអញ្ចឹងក៏ដល់គ្នាប្រជុំលើករឿងនេះទៅទូលប្រគេនដល់ព្រះឧបគុតធេញាណមដែលលើព្រះនាមព្រះឧបគុតហ្នឹងព្រះឧបគុតជាព្រះអរហន្តព្រះអរហន្តទៅបានដឹងអតីតជាតិព្រោះអត់មានព្រះនៅទេសួរព្រះឧបគុតព្រះឧបគុតថាកុណាលរាជហ្នឹងមានបុណ្យខ្លះមានបាបខ្លះអ្វីដែលធ្វើឲ្យគាត់លំបាកថ្ងៃមួយគាត់វង្វេងផ្លូវគាត់ចូលទៅក្នុងរូងភ្នំគាត់ថាមិនដឹងបានអីស៊ីចុកទេវង្វេងក្នុងរូងភ្នំហ្នឹងតែគាត់ខូចសត្វច្រើនណាស់អាជើងពីរអាសត្វស្លាប់អាសត្វហើគាត់ថាបើវង្វេងនេះកន្លះខែក៏អត់ងាប់ដែរព្រោះសត្វច្រើនតែខ្លាចវាផ្អើលឯងវាចេញតាមរុនណាអស់ចឹងចាប់សัตว์ខ្វេះភ្នែកចោលបើខ្វាក់ភ្នែកវាហៅទៅណាមួយបុកតែជាងថ្មអាហ្នឹងស្រួលចាប់ខ្វេះចាប់ខ្វេះទៅខ្ញុំខ្វេះអស់500ក្បាលសัตว์ឃើញទេខ្ញុំខ្វេះអញ្ចឹងហើយដល់ខ្វេះហើយវាហៅទៅណាហួយវាខ្វាក់ភ្នែកមែនទេខ្ញុំហ្នឹងអាហ្នឹងគេហៅថាស៊ីបានយូរគាត់គិតចឹងណាបើវាយឲ្យងាប់អស់ឥឡូវស៊ីបានផ្លែនស្អុយអស់ពេញឡាងភ្នំហ្នឹងឥឡូវហ្នឹងចឹងចាប់ខ្វេះភ្នែកវាហៅដែរបើហៅមួយយើងចង់ស៊ីចាប់ទៅស្រួលចាប់ខ្វេះចាប់ខ្វេះចាប់ខ្វេះអស់500ក្បាលសត្វទៅបានគាត់នឹងត្រូវគេខ្វេះភ្នែកអស់500ជាតិហើយជាតិហ្នឹងជាតិចុងក្រោយគេខ្វេះហ្នឹងអស់ហើយថ្ងៃក្រោយឈប់មានគេខ្វេះហើយឃើញទេខ្ញុំអញ្ចឹងកម្មឯណាដែលខ្ញុំធ្វើកម្មនោះខ្ញុំនឹងទទួលមែនទេខ្ញុំណោះណាខ្ញុំណោះហ្នឹងហើយអញ្ចឹងយើងហ្នឹងវាខ្វេះភ្នែកគេគេគេខ្វេះវិញហើយវាចឹងឯងណាស់ញោមណាចំណែកបុណ្យបារមីកុសលដែលសម្រេចដល់អនាគមិបុគ្គលហើយនឹងជាកូនរបស់ព្រះរាជាមានបណិតដ៏ល្អឯនេះកាលពីសម័យពពុទ្ធព្រះនាមកកុសន្ធោកាលនោះព្រះអង្គព្រះនិព្វានទៅគេប្រកាសកសាងចេតិយរំលឹកដោយកៅ7ប្រការដើម្បីតម្កល់ព្រះសារីរិកធាតុព្រះពុទ្ធកកុសន្ធោធ្វើបានគ្រប់គ្នាទៅធ្វើហើយស្រាប់ដល់ពេលព្រះរាជាពនាមអសន្ធៈនេះឡើងសោយរាជទាស់ជាមួយចេតិយហ្នឹងឲ្យគេរើចេតិយហ្នឹងយកអា97ប្រការហ្នឹងអស់លីងទៅខ្ញុំដល់អញ្ចឹងទៅមានបុរសម្នាក់លោកមានទ្រព្យធនច្រើនលោកឃើញភាពអយុត្តិធម៌អញ្ចឹងក៏ចាប់ផ្ដើមជួសជុលឡើងវិញរក97ប្រការភ្លឺល្អណាស់កៅហ្នឹងបើយើងមិនដែលឃើញបើភ្លឺល្អណាកៅនោះស្អាតណាស់ហើយឆ្លាក់រូបព្រះពុទ្ធកកុសន្ធោគង់នៅក្នុងប្រជាដីនោះដូចជារូបព្រះអង្គពុទ្ធប្រកាសអញ្ចឹងដោយសេចក្តីជ្រះថ្លារីករាយឃើញទីរំលេចឡើងនៃកៅទាំង7ប្រការឃើញជាទីជ្រះថ្លានៃព្រះពុទ្ធរូបស្ដង់ព្រះអង្គកកុសន្ធោក្នុងកាលនោះកើតចិត្តប្រាថ្នាថាសូមអំណាចនៃបុណ្យនេះនាំខ្ញុំព្រះអង្គឲ្យបានសម្រេចធម៌ជាន់ខ្ពស់នាថ្ងៃអនាគតជាតិហើយឲ្យខ្ញុំព្រះអង្គមានរស្មីល្អឯកដូចពន្លឺនេះអញ្ចឹងដែលជះនៃបុណ្យហ្នឹងប៉ណ្ណឹងបានមកកើតជាកូនស្ដេចផែនដីធម្មាសោកហ្នឹងតែកៅ7ប្រការវានាំអារំលឹកកៅភ្នែកនេះញោមកៅភ្នែកវាស្រស់ស្អាតឲ្យបានសម្រេចអនាគាមិបុគ្គលគឺ
ដោយសារតែការបូជាព្រះពុទ្ធរូបនិងកសាងបច្ច័យដីនោះឯងឃើញទេញាតិអូនអញ្ចឹងកម្មនេះឲ្យផលជាកុសលផលឲ្យផលជាអកុសលផលអញ្ចឹងញោមហើយអាត្មាក៏ដូចគ្នាយើងមានទាំងកុសលយើងមានទាំងអកុសលណាញាតិអូនណាចឹងព្យាយាមសាងកុសលឲ្យច្រើនជាងអកុសលសូមអនុមោទនាណាងការសំដែងថតទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតិបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអាយ៉ាងសង្ឃពេអ្នកសមត្តាធរទេសនាសម្ដែងក្នុងនិទានជាតក់រឿងទី254សំការវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំង